់ទូដៃគូចាស់របស់ពេជ្រមន្តគឺកីឡាករសុខហេឥឡូវមកប៉ះនាមរបស់នេះហើយលើកមុនស្មើឥឡូវពេជ្រមន្តប៉ះនឹងសុខហេដែលជាដៃគូចាស់របស់គាត់ម្ដងទៀតរោទិដ្ឋផលសេនារីមានតែ9នាទីតែប៉ុណ្ណោះសុខហេគោកចាក់គោកចាក់មួយគឹកគឹកពេញពេញបត់ពុនសុខតាមទីទៅជ្រុងខាងខាក់មកតែពុនរីចាក់មកសុខហេលោកមកបែកគុំទៅវិញសុខហេពុនសុខតាមកៅយើងសុខហេចាក់ជុំតែអូជាបញ្ហាទេសម្រាប់ជឿទេព្រោះថាកាលនេះមានធម្មតាណាស់ជាចំណុចមកតែជឿគេនឹងបន្តដែរអេព្រោះតែត្រង់ជួយរបស់មកគុណសង្ឃប្រៃខ្លួនឯងគុណទឹកមួយទីគុណសង្ឃថាគុណទឹកនេះមិនឆ្លៃតដល់អើវៃមកអត់ទីគ្នាអូអាចុំអូនសាប់ដកដៅយ៉ាងច្រើនទៅលើមានរបស់ទុំកែបាទកៅរូបប្រចាំតែបន្តរបស់អូនសាប់វិញមិនបាទខ្លីខ្លីខ្លួនឯងឈ្មោះឆ្លងអូនរាប់ទៅតែគេតាមទៅហើយតែថាថាមិនថ្មីចាក់ចូលលើមានរបស់ទុំកែយ៉ាងមកឯងដកដៅពីបុត្រសាប់អូនឯងចង់ត្រង់ពេញអត់មកតែតែដៅតែគោលអាចវិញណៃបាទតាមតែរបស់ពេជ្រណាត់បាទតាមមកទៅប្រទេសបើមិនថាតែជឿគេក៏ងងដែរបាទបាទទីជំហរមកមិនតែជឿទៅបាទតែដល់ក្រោមវាពីពេជ្រណាត់ដល់ការរបស់ពេជ្រតាមតែរបស់ប្រទេសចាក់ចោលទៀតរបស់ប្រទេសពុតសម្បត្តិមកមកទៀតតាក់ឡោណាហើយមកទៀតតែបងតៃរបស់តាក់អាយ៉ាចំពោះទៅគាត់មិនចាក់ដៃមកណាបាទអេគាត់ហាត់តែគឺរូបតៃមែនអាចបងរបស់តាក់សំដៃណាសំដៃណាអូ
Thank you.
មិនអាចព្រោះគូប្រកួតឲ្យសម្រាប់ប្រមុំដល់បងបងការប្រកួតនោះរដ្ឋបាលសម្រាប់តែទី2ស្មារតី